បាទជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទីជិតទីឆ្ងាយជាទីនឹករលឹកបាទប៉ិតណាស់ពុកម៉ែបងប្អូនថ្ងៃចុងសប្តាហ៍ដែលត្រូវនៅថ្ងៃអាទិត្យនេះខ្ញុំបាទនាំកូនប្រុសពៅរបស់ខ្ញុំបាទទៅរៀនហែលទឹកនៅឯ swimming pool បាទពុកម៉ែបងប្អូនបាទហែលជាមួយនឹង team របស់គាត់បាទហើយបើសិនជាពុកម៉ែបងប្អូនពេញចិត្តនៅសកម្មភាពរបស់ខ្ញុំកុំភ្លេចណាជួយ Subscribe ឲ្យខ្ញុំបាទម្នាក់មួយផងបាទព្រោះអីមិនដែលមានភ័ព្វសំណាងនឹងគេទេបាទសូមអរគុណច្រើនហើយសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗទៀតពុកម៉ែបងប្អូនយើងហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមិនថានៅក្នុងស្រុកនិងក្រៅស្រុកទេបាទសូមឲ្យឆ្នាំថ្មីរកស៊ីទទួលទានមានបានត្រជាក់ត្រជុំនៅក្នុងគ្រួសារអានីមួយៗនិងរកស៊ីទទួលទានបានគ្រប់គ្នា។